ីឯសម្រាប់ស្រីស្រីការសម្បាយ៉ាងត្រូវវេះនៅផ្ទះគឺល្អជាងនៅម៉ាស៊ីនដោយសារអីដោយសារខូពុំស្រីមិនថាឡាយសម្បាយ៉ាងហ្វរឌូមិនថាឡាយសម្បាយ៉ាងត្រូវវេះមិនថាឡាយសម្បាយ៉ាងស៊ុនណាសីសីណាប៊ីថាម៉េចបៃទូហាខៃរុនឡាគឺសម្រាប់ស្ត្រីសម្បាយ៉ាងនៅផ្ទះគឺល្អជាងនៅម៉ាស៊ីនជានិច្ចមិនថាឡាយយ៉ាងហ្វរឌូយ៉ាងយប់អាត់យ៉ាងរយ៉ាឬក៏យ៉ាងត្រូវវេះទេគឺនៅផ្ទះល្អជាងជានិច្ចមូលហេតុដែលបាននៅផ្ទះល្អជាងសម្រាប់ស្រីស្រីដោយសារជៀសវាងអំពីបកាតបរុជបកាអិខទីឡាតការរួមគ្នារវាងប្រុសនិងស្ត្រីក៏ប៉ុន្តែដោយសារយើងសម័យនេះបើស្រីស្រីនៅផ្ទះជួនកាលអត់ចេះសម្យ៉ាងបើបលែងឲ្យនៅផ្ទះអត់សម្យ៉ាងចោលឬក៏អីហ្នឹងអាហ្នឹងវាចាំបាច់ត្រូវតែរួមគ្នាមកម៉ាស៊ីនក៏ប៉ុន្តែយើងត្រូវមានកន្លែងមួយតាក់ស៊ីសម្រាប់ស្ត្រីដែលបែងចែកកុំឲ្យជុំគ្នាឬក៏កុំឲ្យឃើញគ្នារវាងប្រុសហើយនិងស្ត្រីអាហ្នឹងគឺដល់ស្រីអាចមកសម្បាយយ៉ាងតរវេះនៅម៉ាស៊ីនបានគឺយើងតែងតែសបាយកកតប្រុសស្រីចូលរួមគ្នាមកសម្បាយយ៉ាងតរវេះផើក៏ពៀលចាញ់ទៅវិញអាហ្នឹងអ៊ីស្លាមអត់អនុញ្ញាតទេបានន័យថាដោយលថាអញ្ចឹងបើល្អវិញយើងអាចរៀបបានប្រុសមកផ្លូវផ្សេងស្រីមកផ្លូវផ្សេងជុំបីអាមុខនេះក៏ត្រូវបិទវាំងននដែរណាឲ្យប្រុសឡើងមកផ្លូវផ្សេងស្រីឡើងមកផ្លូវផ្សេងបើមិនអញ្ចឹងទេចប់យ៉ាងឈរប្រាក់នេះរវាងប្រុសស្រីសានិកាអាហ្នឹងបានតែយើងមកធ្វើអ៊ីបាដាតជាមួយនឹងលីម៉ាក់សៀតម៉ាក់សៀតការប្រស្រ័យតាក់ដងនេះរវាងប្រុសនិងស្រីដែលសាសនិកាអាហ្នឹងគឺអ៊ីស្លាមមិនអនុញ្ញាតទេរីឯការបន្តទៅទៀតអតបរុជគឺការបើកអោរ៉ាប់របស់ស្ត្រីនៅក្នុងខែរ៉ាម៉ាដនទាំងមកសម្បាយ៉ាងទាំងពេលធ្វើអ្វីផ្សេងហេតុតបរុជនៅក្នុងអ៊ីស្លាមការបើកបណ្ណាមិនដល់មីលែងក្បាលបើគេហៅតបរុជទេតបរុជជាពិសេសម្លងដាក់ពាក់ខោរឹបរឹបណាដែលពាក្យរបស់មើលទៅគេមើលឃើញរៀងរូបរាងអាហ្នឹងគេហៅតបរុជដែលអ៊ីស្លាមហាមគាត់អាហ្នឹងអត់បិទអោរ៉ាប់ស្មើនឹងលែងក្បាលស្មើនឹងលែងអាវដូចគ្នាទេតែអ៊ីស្លាមគេឲ្យពាក្យរបស់អលុងអលុងណាប្រកងអលុងលុងអាហ្នឹងហើយគឺយើងខែបួសយើងត្រូវអនុវត្តបែបហ្នឹងហើយអនុវត្តបន្តរហូតដល់ក្រៅខែបួស